ហេតុអីបានជានារីម្នាក់ហ្នឹងគាត់ក្លាយទៅជានារីរឹងមាំគឺដោយសារតែរឿងរ៉ាវអតីតកាលដែលគាត់ជួបឯង បាទ បានអាចគាត់ក្លាយទៅជាអញ្ចឹងបានខ្ញុំគិតថាខ្ញុំដូចធ្លាប់ចែករំលែកនៅក្នុងវេទិកាអីមួយគេថាដើមឈើបើវារឹងមាំមិនមែនដោយសារតែគេត្រូវបានដាំដុះដោយល្អទេដើមឈើដែលរឹងមាំគឺវាដោយសារតែវាជួបខ្យល់ជួបព្យុះជួបភ្លៀងហ្នឹងណាអាវាជួបអាហេតុការណ៍ទាំងអស់ហ្នឹងវាធ្វើឲ្យខ្លួនវាហ្នឹងគឺវាប្រឹងចាក់ឫសកាន់តែជ្រៅបានធ្វើវារឹងមាំមនុស្សយើងដូចគ្នាដោយសារតែមនុស្សយើងជួបពីមុនមិនសូវល្អបទពិសោធន៍ជីវិតអត់ល្អមេរៀនអត់ល្អរឿងទុក្ខលំបាកមួយចំនួនអត់ល្អទៅគាត់អត់មានជម្រើសអីផ្សេងក្រៅពីធ្វើឲ្យខ្លួនឯងរឹងមាំទេបានគាត់អាចជំនះអាសកម្មភាពទាំងអស់ហ្នឹងឬក៏រឿងហេតុទាំងអស់ហ្នឹងបានវាចាប់ផ្ដើមពីកត្តាខាងក្នុងនឹងឯងសំខាន់ជាងគេបំផុតបានថាវាដូចជាបដូលវាជារឹសចាអញ្ចឹងបុគ្គលម្នាក់ម្នាក់ដើម្បីឲ្យខ្លួនឯងក្លាយទៅជារឹងមាំមានផ្នត់គំនិតនៅខាងក្នុងថាបើគេស៊ូបាននឹងអីយើងស៊ូមិនបានឥឡូវប្រឹងឲ្យដល់ទីបញ្ចប់មើលចុងក្រោយវាអាម៉េចពេលយើងដាក់ទាំងអស់យើងថាឥឡូវធ្វើម៉េចដោះឲ្យបានឆ្លងកាត់ឲ្យផុតមើលបើថារឿងនឹងជួបឲ្យវាជួបទៅអញ្ចឹងអាការគិតបែបហ្នឹងហើយនឹងបាត់ពិសោធន៍កន្លងមករឿងហេតុទាំងនោះបានបុគ្គលនឹងក៏អាចរឹងមាំបាន។